សិស្សសាលា2នាក់ជិះម៉ូតូធ្វើសកម្មភាពឆក់ទូរស័ព្ទបានសម្រេចតែគេចខ្លួនមិនរួចត្រូវបានសមត្ថកិច្ចក្របួចបានជាប់បងប្អូនជាទីគោរពរាប់អាននៅពេលថ្មីនេះបើយុវជន2នាក់សិតតែក្មេងឈឹមរាវសិតតែកំពុងតែបំពេញការសិក្សាតែជាតំពាំងស្អុយបំផ្លាញសង្គមដែលធ្វើឲ្យសង្គមអាប់អួរនិងខូចខាតកិត្តិយសឪពុកម្ដាយនិងបង្ខូចកិត្តិយសសង្គមដែលពួកនេះតែងតែធ្វើសកម្មភាពឆក់បាប្លន់ដើម្បីយកទូរស័ព្ទក៏ដូចជាយកសម្ភារៈផ្សេងៗរបស់បងប្អូនប្រជាពលរដ្ឋនៅលើដងផ្លូវលើកទី1ចាប់បានប៉ុន្តែមិនដឹងថាពួកគេធ្វើសកម្មភាពប៉ុន្មានលើកទៅហើយដែលត្រូវបានប្រព្រឹត្តបែបនេះជាញឹកញាប់នោះហើយនៅក្នុងករណីនេះសំណាងហើយដែលនារីរងគ្រោះមិនបាត់បង់ជីវិតប៉ុន្តែបើសិនជាបាត់បង់ជីវិតវិញតើឲ្យធ្វើយ៉ាងម៉េចពាក់ព័ន្ធជាមួយនឹងបញ្ហានេះក្រុមចោឆោទាំងនេះតែងតែធ្វើឲ្យពលរដ្ឋខ្មែរបាត់បង់ជីវិតជាពិសេសអ្នកដែលធ្វើដំណើរនៅលើដងផ្លូវនៅពេលដែលឆក់ហាយខ្សែកាតាបឬក៏ខ្សែកាបូបរបស់គាត់នៅជាប់គឺទាញទម្លាក់បណ្ដាលឲ្យមនុស្សរងរបួសពីការដៃពីការជើងជាដើមដោយសារតែក្រុមយុវជនក្មេងទំនើងទាំងនេះកាលពីនៅពេលថ្មីវេលាម៉ោង 7:40 នាទីយប់ថ្ងៃទី20ខែមិថុនាឆ្នាំ2021មានករណីជនសង្ស័យចំនួន2នាក់ត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនបានភ្លាមៗបន្ទាប់ពីធ្វើសកម្មភាពឆក់ទូរស័ព្ទបានសម្រេចតែរត់មិនរួចស្ថិតនៅក្នុងភូមិក្បាលដំរី1សង្កាត់កកាបទី1ខណ្ឌពោធិ៍សែនជ័យនៃរាជធានីភ្នំពេញជនសង្ស័យចំនួន2នាក់ទី1មានឈ្មោះថាញឹមសែនសុកបាញឹមសែនសុកសានភេទប្រុសអាយុ18ឆ្នាំមុខរបរជាសិស្សស្នាក់នៅភូមិចំពោះវ័នសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យនៃរាជធានីភ្នំពេញនិងទី2ឈ្មោះលីសេងហុងភេទប្រុសអាយុ18ឆ្នាំមុខរបរជាសិស្សស្នាក់នៅក្នុងភូមិព្រៃព្រីងខាងត្បូងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យនៃរាជធានីភ្នំពេញបាទយោងទៅតាមប្រពន្ធព័ត៌មាននៅមុនពេលកើតហេតុនៅក្នុងថ្ងៃទី10បាទថ្ងៃទី20ខែមិថុនាឆ្នាំ2021វេលាម៉ោង 19:20 នាទីជនរងគ្រោះបានជិះម៉ូតូចេញពីកន្លែងកក់សក់មកតំបន់ផ្ទះជួលវិញដោយឲ្យបងប្រុសជាអ្នកដប់ខ្លួននឹងជិះទៅដល់ខាងក្រោយលួមកដល់ចំណុចកើតហេតុផ្លូវភូមិក្បាលដំរីទី1នៃសង្កាត់កាកាបទី1ខ្លួននឹងក៏បានដកទូរស័ព្ទនិយាយក៏ត្រូវបានជន់សង្ស័យបាទជិះមកពីក្រោយធ្វើសកម្មភាពឆក់យកទូរស័ព្ទនិងបើករថយន្តគេចខ្លួនទៅបាត់នៅពេលនោះកងកម្លាំងសមត្ថកិច្ចប៉ុស្តិ៍កកាបទី1ក៏កំពុងតែល្បាតបានធ្វើការហាមឃាត់និងបានឃាត់ជនសង្ស័យខាងលើរួចទាំងវត្ថុតាងរបស់ជនរងគ្រោះបាទទាំងទូរស័ព្ទក៏ដូចជាបាទវត្ថុតាងផ្សេងៗទៀតហើយយកមកកាន់ទីស្នាក់ការប៉ុស្តិ៍ដើម្បីសាកសួរបន្តផងដែរបច្ចុប្បន្នជនសង្ស័យទាំង2នាក់បាទខាងលើគឺកំពុងតែកសាងសំណុំរឿងបញ្ជូនទៅផ្នែកជំនាញអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យដើម្បីចាត់ការទៅតាមនីតិវិធីនៃច្បាប់នេះគឺជាករណីឆក់ដែលមានស្ថានទម្ងន់ទោសហើយក៏ជាករណីមួយដែលសង្គមកំពុងតែស្អប់ខ្ពើមនិងលុបបំបាត់ជាដាប់ដែលពួកនេះតែងតែធ្វើសកម្មភាពប្រឆាំងទៅនឹងសីលធម៌សង្គមដែលខ្លួនឯងនឹងគឺជាសិស្សបាននៅក្នុងវ័យសិក្សាបែជាធ្វើអំពើដល់បាទសង្គមកំពុងតែស្អប់ពើមគឺជាអំពើថោកទាបទៅវិញដូច្នេះប៉ាម៉ាក់និងឪពុកម្ដាយគ្រប់រូបគួរណាតែមើលកូននិងគួរតែស្ដីប្រដៅណែនាំកូនឲ្យបានល្អកុំឲ្យធ្វើបាបសង្គមបែបនេះពីព្រោះថាពួកនេះធ្វើបែបនេះឲ្យសង្គមរបស់យើងអាប់អួរនិងធ្វើឲ្យខូចខាតយ៉ាងខ្លាំងបាទដល់សិលធម៌សង្គមជាពិសេសប៉ះពាល់យ៉ាងខ្លាំងដល់ការសិក្សារបស់ក្មេងជាពិសេសមិនត្រឹមតែប៉ុណ្ណឹងវាអាចបង្កឲ្យរបួសស្នាមដល់អ្នកដទៃនិងរហូតបាត់បង់ជីវិតថែមទៀតផងដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like